កអុកញ៉ាឌូឆៃបង្ហោះសាររៀបរាប់រឿងជីវិតដ៏ខ្លោចផ្សាក្នុងរយៈពេល10ឆ្នាំទម្រាំតែមានមុខចំនួនជោគជ័យដូចសប្តាហ៍នេះប្រិយមិត្តប្រកាសជាបានជឿច្បាស់ពីកត្តានាមលោកអុកញ៉ាឌូឆៃដែលត្រូវបានគេស្គាល់ថាជាអុកញ៉ាចិត្តធម៌តែងតែមានចិត្តសន្តោសប្រណីចំពោះអ្នកក្រជាពិសេសលោកតែងតែផ្ដល់ដំបូន្មានល្អៗជានិច្ចដល់បងប្អូនពលរដ្ឋខ្មែរពាក់ព័ន្ធជាមួយនឹងការរស់នៅប្រចាំថ្ងៃយ៉ាងណាមិញកាលពីថ្ងៃទី2ខែកុម្ភៈឆ្នាំ2021នេះឧបត្ថម្ភកម្មវិធីដោយអេស៊ីលីដាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តលោកអុកញ៉ាឌូឆៃបានបង្ហោះសារមួយដែលលោកបានរៀបរាប់ពីវិថីជីវិតនៅលើមុខជំនួញដោយលោកទទួលបានជោគជ័យជាផ្លែផ្កាដូចសប្តាហ៍នេះនៅក្នុងសារនោះលោកបាននិយាយថា2021ចាប់ផ្ដើមសារជាថ្មីពីចំណុច0ក្នុងរយៈពេល10ឆ្នាំយុវជនម្នាក់នេះគ្មានបទពិសោធន៍គ្មានបណ្ដាញទំនាក់ទំនងគ្មានក្រុមការងារគ្មានអ្នកវិនិយោគគ្មានមិត្តភ័ក្តិគ្រប់គ្រងគ្មានពូមីងបងប្អូនគ្រប់គ្រងខ្ញុំអាចបង្កើតអាណាចក្រជំនួយបានយ៉ាងច្រើនចុះទម្រាំតែពេលនេះខ្ញុំមានបទពិសោធន៍មានទាំងមុខជំនួយនិងជីវិតគ្រប់គ្រាន់សូមអរគុណអ្នកម៉ាក់បងប្អូនញាតិមិត្តជិតឆ្ងាយពូមីងបងប្អូនទាំងអស់គ្នាដែលបានផ្ដល់ការលើកទឹកចិត្តនិងកម្លាំងចិត្តដល់ខ្ញុំខ្ញុំសន្យានឹងធ្វើឲ្យបានល្អជាងមុនទៅទៀតមិនអោយពូមីងបងប្អូនទាំងអស់គ្នាអស់សង្ឃឹមចំពោះខ្ញុំឡើយណាបាទ